សួស្តីអតិថិជន Wikipedia ទាំងអស់ថ្ងៃនេះខ្ញុំបានផលិតផលពីខាងអឺ Black View ដែលមាន3ប្រភេទមានប្រភេទទូចល្មមអឺ Sen អឺ Seno 1 Tab 90ជាមួយនឹងប្រភេទ Mega 2ដែលខ្ញុំចាប់អារម្មណ៍បំផុតប្រភេទ Mega 2ដែលជាប្រភេទ tablet មាន budget ធំធំ200ដុល្លារហើយប្រភេទនេះគឺមានសមត្ថភាពខ្លាំងមែនទែនបាទនេះទំហំវាគឺធំល្មម12អ៊ីងជាងហើយប្រភេទនេះមកជាមួយនឹង RAM បាទមកជាមួយនឹង RAM 24 GB បូក 12 GB ជាមួយនឹង SSD storage 256ហើយសមត្ថភាពនេះគឺអាចប្រើប្រាស់ Word Excel បានទូទៅជាមួយនឹងប្រភេទ Word Office License 365ក៏បានជាមួយនឹងប្រភេទ WPS Word Office ក៏បានដែរហើយនេះគឺមកជាមួយនឹង keyboard មានប៊ិចនៅក្នុងហ្នឹងហើយអាចដាក់ SIM បានប្រើ SIM អ៊ីនធឺណិតបានដូចគ្នាហើយប្រភេទនេះគឺងាយស្រួលមែនតើសម្រាប់បងបងដាក់តាមខ្លួនទំហំប៉ុណ្ណេះមាន keyboard មាន cover មួយឈុត screen មួយ set តែម្ដងបានអាច connect diagram បានទៀតហើយប្រភេទនេះខ្ញុំបានតេស្តហើយហើយសម្រាប់បងបងចង់ឲ្យអឺក្មេងៗរៀនសូត្រអីរៀនតាមអឺ Telegram ឬមួយក៏ Google Classroom អីអាចងាយស្រួលមែនតើថ្មកាន់ទៀតហើយរីឯតម្លៃវិញត្រឹមតែ199ដុល្លារតែប៉ុណ្ណោះមានការធានារយៈពេល1ឆ្នាំពេញអញ្ចឹងបងបងចាប់អារម្មណ៍អាចទាក់ទង Page Becky យើងបានអរគុណ។